បាទសូមគោរពនឹងជំរាបសួរបងប្អូនបងប្អូនតាមតានិយមតាមដានព័ត៌មានតាមសង្គម YouTube ទាំងអស់គ្នាបាទសម្រាប់ថ្ងៃនេះដែរគឺមានអត្ថបទព័ត៌មានមួយសម្រាប់ជជែកចែកជូនបងប្អូនទស្សនាកំសាន្តដែលមានចំណងជើងថាមិននឹងស្មានថាទឹកអប់ដែលប្រើប្រាស់ប្រចាំថ្ងៃមានផលប៉ះពាល់ខ្លាំងដល់ម្លឹងទៅលើស្ត្រីដែលកំពុងមានផ្ទៃពោះបាទមុននឹងបងប្អូនចូលតាមដានទស្សនាសូមបងប្អូនកុំភ្លេចចុច Subscribe Like និង Share ដើម្បីទទួលបានព័ត៌មានថ្មីៗពី Channel របស់ខ្ញុំបាទជាការប៉ុណ្ណាស្ត្រីដែលកំពុងមានផ្ទៃពោះទាំងអស់គួរតែបញ្ឈប់ការប្រើប្រាស់នៅផលិតផលធ្វើឲ្យខ្លាំងខ្លួនក្រអបឬគ្រឿងសម្អាងដែលមានសារជាតិគីមីអំឡុងពេលមានផ្ទៃពោះនឹងជាពិសេសទឹកអប់តែម្ដងព្រោះថាវាអាចបង្កជាជំងឺហានិភ័យចំពោះសុខភាពម្ដាយនិងទារកនៅក្នុងផ្ទៃយោងតាមការសិក្សាស្រាវជ្រាវពីវិជ្ជបណ្ឌិតមកពី2ជីវវិទូនៅសាកលវិទ្យាល័យបានបង្ហាញពីភស្តុតាងនៃសារធាតុដែលមាននៅក្នុងក្លិនសប្បរបស់ទឹកអប់ថាវាអាចបំផ្លាញដល់ការវិវត្តរបស់ក្មេងប្រុសទៅកើតផងដែរដូចម្ដេចទៅដែលហៅថាក្លិនសប្បនិមិត្តក្លិនសប្បនិមិត្តគឺជាក្លិនមួយដែលបង្កើតឡើងនៅក្នុងមន្ទីរពិសោធន៍ដោយជាធម្មតាបានផលចេញពីសារធាតុគីមីដូចជាប្រេងសាំងជាដើមបាទយ៉ាងណាមិញបើយោងទៅតាមប្រភពខាងលើដែលបានឲ្យដឹងថាផលប៉ះពាល់ដែលបណ្ដាលមកពីក្លិនសប្បនិមិត្តរបស់ទឹកអប់ដែលជាសារធាតុគីមីទាំងនេះនឹងផ្ដល់ផលអវិជ្ជមានជាច្រើនដល់ម្ដាយរបស់ទីរកដូចជាជួបប្រទះបញ្ហាសរសៃប្រសាទដែលប៉ះដង្កិចខួរក្បាលជំងឺមហារីកជំងឺមហារីកសន្តានកន្ទួលនិងប្រតិកម្មស្បែកជាពិសេសនោះថែមទាំងមានការប៉ះពាល់ដល់ប្រព័ន្ធបន្តពូជថែមទៀតផងរីឯសារធាតុគីមីដែលក្លិនសប្បនិមិត្តដែលមាននៅក្នុងផលិតផលទាំងនេះវាងាយនឹងជ្រាបចូលទៅក្នុងស្បែករបស់អ្នកប្រើតាមរយៈការដែលគ្រាតែស្រូបក្លិននឹងការលាបនៅលើស្បែកប៉ុណ្ណោះបាទគួរបញ្ជាក់ផងដែរថាសម្រាប់ជំងឺដល់ល្អបំផុតដើម្បីជៀសវាងពីផលិតផលដែលមានសារជាតិគីមីទាំងអស់នេះអ្នកម្ដាយគ្រប់រូបក៏បីពិនិត្យឲ្យបានច្បាស់លាស់មុននឹងសម្រេចចិត្តទិញនៅផលិតផលអ្វីមួយឬក៏គួរតែស្វែងរកផលិតផលមួយណាដែលគ្មានដាក់សញ្ញាបញ្ជាក់ជាប្រាប់ថាផលិតផលនោះមានគួបផ្សំជាមួយនឹងសារធាតុក្លិនសប្បនិមិត្តបាទហើយប្រសិនបើអ្នកអាចគួរតែងាកមកប្រើប្រាស់នឹងផលិតផលផ្សំពីធម្មជាតិឬក៏ផលិតផលធម្មជាតិតែម្ដងកាន់តែប្រសើរបាទព័ត៌មាននេះក៏មានតែប៉ុណ្្នឹងសូមអរគុណនិងសូមគោរពលា